គុណក្រហមកីឡាករសំយុស្នាមទម្ងន់57គីឡូក្រាមជាកីឡាករមកគ្រប់កីឡាប្រដាល់រៀបរៀងចាក់ទៅមុខបង្គោលភឿកីឡាករលំរមីទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកគ្រប់កីឡាប្រដាល់ខ្លាំងខិតមែនទេព្រះប្រគុណប្រដាល់គុនខ្មែរចង្អាយអន្តរជាតិខារ៉ាបៅគូពិសេសទី2ទឹកទី1អន្តរជាតិខារ៉ាបៅគុំសេទី2ទ
ទឹកទី2Thank you.
ឹកទី3នេះឲ្យទឹកចេញក្រៅប្រដាល់គុំខ្មែរជាងអន្តរជាតិខារ៉ាបៃគូពិសេសទី2ទឹកទី4Thank you.
បង្គុលឃ្យូកីឡាករលំរ៉ាមីឈ្នះបង្គុលក្រុមដោយពិន្ទុ